បាទលោកនាងជាទីមេត្រីវគ្គនេះគឺជាវគ្គអន្តរជាតិដែលយើងនឹងជជែកជាមួយលោកប្រាក់សម្ពងផងដែរលោកសម្ពងយើងនឹងជជែកអំពីបញ្ហានៅឯសហរដ្ឋអាមេរិកពីការបិទរដ្ឋាភិបាលហើយកាលពីថ្ងៃពហុមានកិច្ចប្រជុំថ្នាក់ប្រសិទ្ធិរបស់សហរដ្ឋអាមេរិកនឹងដើម្បីជជែកទៅលើសំណើពីរសំខាន់សំខាន់លោកសម្ពងបាទបាទប៉ុន្តែសំណើត្រូវបានរៀងស្ទះដោយប្រសិទ្ធភាពហើយបាទអញ្ចឹងមានន័យថាមិនធំមានសញ្ញាណាមួយទម្លុះទម្លាយនៃភាពជាប់គាំងរឿងបាក់ទាំងពីរនៅឡើយទេយើងអាចចាត់ទុកថាជារឿងរយៈពេលវែងដែលបិទនឹងរហូតដល់ទៅ23ថ្ងៃហើយបាទ34ថ្ងៃ3សំទោស34ថ្ងៃហើយរាប់ទាំងថ្ងៃនេះដែលគេចាត់ទុកថាជារឿងវែងនៅក្នុងវត្តសាស្ត្ររបស់គេបាទយើងឃើញសំឡេងដែលមិនជោគជ័យគឺចន្លោះពី50ទល់នឹង48សំឡេងកាលពីប្រហែលម៉ោងនេះបាទម៉ោងនោះស្មានតែប្រហែលយប់គេហើយបាទបាទយប់ម៉ោង8តែម៉ោង8ជាងនៅអាមេរិកហើយបាទយើងត្រឡប់ទៅរឿងនេះគឺថាបិទតាំងពីថ្ងៃទី22មកម្លេះគឺតាមពីខែធ្នូបាទឥឡូវយើងឆ្លងផុតឆ្នាំហើយមានន័យថារឿងរ៉ាវកើតតាំងពីចុងឆ្នាំចាស់រហូតដល់ដើមឆ្នាំថ្មីនឹងត្រូវអស់បន្លាយផ្សេងទៀតដែលប៉ះពាល់ដល់បុគ្គលិកពិសេសគឺមន្ត្រីរដ្ឋការស៊ីវិលនៅក្នុងរដ្ឋាភិបាលសហព័ន្ធប្រមាណជា800,000នាក់នោះដែលខ្លះគេថាមិនទាន់បានបងថ្លៃទៀតនៅឡើយអញ្ចឹងបាទអញ្ចឹងយើងស្ដាប់មើលទៅទៅមានចាប់អរំថាលោកដូណាល់ត្រាំប្រធានវិទ័យដ៏មានឥទ្ធិពលបែរជាមកចុងក្រោយនេះយ៉ាងម៉េចដែរបានពីដំណើរវិវត្តប្រជាប្រិយរបស់គាត់បាទមានការស្ទង់មតិមួយពីខាងកាសែត Reuters កាលពីប្រមាណសប្ដាហ៍កន្លងទៅនឹងជុំវិញការបិទរដ្ឋាភិបាលរបស់លោកដូណាល់ត្រាំលោកសម្ពោះហើយភាគច្រើននៃការអ្វីដែលខាង Reuters បានស្ទង់មតិនោះគឺថាភាគច្រើននៃប្រជាពលរដ្ឋអាមេរិកលើសពី 50% នឹងគឺបានសម្ដែងការខឹងសម្បារនឹងការបិទរដ្ឋាភិបាលពីសំណាក់រដ្ឋាភិបាលលោកដូណាល់ត្រាំនឹងហើយក៏មានការជាច្រើនទៀតហើយយើងឃើញថាខ្ញុំក៏ចង់វែកញែកត្រឡប់ទៅមិញយើងថារដ្ឋាភិបាលការប្រជុំរបស់ប្រសិទ្ធភាពការពីថ្ងៃបរិហ័ននឹងហើយថ្ងៃបរិហ័នក៏ពិតថ្ងៃពេលនឹងត្រូវនៅថ្ងៃបរិហ័ននៅអាមេរិកទេតែពីយុភ័យហើយសំណើពីរដែលបដិសេធនោះគឺសំណើទី1គឺថាឲ្យបើករដ្ឋាភិបាលឡើងវិញសំណើទី2គឺថាឲ្យមានការជជែកធ្វើម៉េចឲ្យបានលុយ5,000,000 ដុល្លារនឹងបានលុយធ្វើឡងប៉ុន្តែត្រូវបានផ្ទាស់គ្នាព្រោះថាការសម្រេចនៅក្នុងប្រសិទ្ធភាពរបស់សហរដ្ឋអាមេរិកនឹងត្រូវការសំឡេងដល់ទៅ 60% នៃសំឡេងទាំងអស់អញ្ចឹង 50% ប៉ុន្តែនៅក្នុងថ្នាក់ប្រសិទ្ធភាពអាមេរិកនោះគឺសមាជិកប្រសិទ្ធភាពភាគច្រើនគ្រប់គ្រងដោយបកសាធារណរដ្ឋហើយយ៉ាងណាក៏មានការបដិសេធគ្នាតតគ្នាច្រើនហើយនេះជារឿងរ៉ាវមួយដែលកំពុងតែឈឺក្បាលនៅក្នុងសហរដ្ឋអាមេរិកដែលមានការជជែកច្រើនបាទយើងឃើញលោកជំទាវណាន់ស៊ីផេលូស៊ីដែលជាប្រធានប្រមុខខាងសភាតំណាងរាស្ត្របាទនៅបាទយើងឃើញសំឡេងគាត់មានឥទ្ធិពលគួរសមហើយលេចធ្លោនៅក្នុងការឆ្លើយឆ្លងដូចជានៅក្នុងរូបនេះបាទរូបនេះរូបមិញមិញនេះគឺការដែលលោកស្រីជួបជាមួយលោកដនត្រាំមុនពេលដែលបិទរដ្ឋាភិបាលខ្ញុំចាំបានរូបនឹងគឺមុនពេលបិទរដ្ឋាភិបាលបាទហើយយើងឃើញពលះគ្នាមិនមែនត្រឹមតែវោហាសាសទេសូម្បីតែក្នុងសំណេរទសេចុះសសេរឡើងក៏មានការលើកឡើងជាមួយនឹងការថ្លែងនៅសន្ទរកថាស្ដីអំពីកិច្ចការប្រទេសប្រចាំឆ្នាំការ State of Union នោះបាទដែលយើងសង្កេតមើលឃើញនៅលោកត្រាំឯនេះក៏បានលើកឡើងមានការលុបចោលចឹងទៅតាមលោកស្រី Nancy Pelosi តាកតងហេតុផលសន្តិសុខប៉ុន្តែត្រាំឯនេះគាត់ថាមិនមានសន្តិសុខទេប្រហែលជាលោកស្រី Nancy នឹងបារម្ភជុំវិញរឿងហ្នឹងតែថាមិនហ៊ានស្ដាប់ការពិតអញ្ចឹងជាដើមហ្នឹងយើងឃើញហ្គេមគេលេងរុញបាល់មួយនេះចុះឡើងយ៉ាងដូចតំណងឡមដែរបាទហើយមានការបន្ទោសគ្នាដែរព្រោះតាមក្រមអ្នកវិភាគគេមើលឃើញថាដោយសារតែអញ្ចេះគណៈបកប្រជាធិបតេយ្យគឺលោកស្រី Pelosi នេះគឺណាន់ស៊ីនឹងគឺជាបងធំអាចនិយាយទៅភាសាខ្មែរខ្មែរយើងឲ្យស្រួលស្ដាប់បងធំនៅក្នុងរដ្ឋសភាបាទបងធំនៅក្នុងសភាអាមេរិកហើយបងធំបកប្រជាធិបតេយ្យទៀតអញ្ចឹងបាទគ្រប់គ្រងសពួរមិនលោកបាទបាទយើងឃើញចេះហាក់បីដូចជាបើយើងមើលមកជ្រុងហាក់បីដូចជាសំឡេងពីរហាក់ដូចខ្ទាស់គ្នាបកធំធំទាំងពីរនៅក្នុងស្រុងនោះព្រោះក្នុងស្រុងមានបកពីរនឹងចុងក្រោយបាទបាទហើយបន្តទៅទៀតបាទដោយសាររឿងធំគឺដោយសារការសន្យាពីខាងដើមព្រោះត្រាំការគាត់មុននឹងជាប់នៅពេលដែលឃោសនានៅជាពេលភាពនោះលោកលើកឡើងថាបើលោកជាប់របាំងនឹងត្រូវធ្វើបាទអានឹងជារឿងដែលការសន្យាបាទអញ្ចឹងការគ្រប់ការសន្យានេះជារឿងសំខាន់បាទព្រោះសន្យាស្មើនឹងបំណុលបាទអញ្ចឹងត្រូវតែសងឲ្យបំណុលចាស់បាទព្រោះបើនិយាយពីបណ្ដោយអារបាំងជាងនឹងមិនក្រោមពី3145គីឡូទេបាទហើយយើងសង្កេតមើលឃើញថាក្នុងមួយឆ្នាំគាត់តែឯកសារដែលឆ្លងកាត់អាច្រកហ្នឹងបាទมันក្រោមពី350លានឯកសារទេមានឯកសារខុស
ច្បាប់ខ្លះស្រុកច្បាប់ខ្លះច្បូកច្បល់នេះហើយអ្នកដំណើរពិសេសគឺជនចំណាក់ស្រុកនៅតែបន្តកើតមានបាទរដ្ឋមួយចំនួនដែលជាប់ព្រំដែនជាមួយមេស៊ីកូដែលលោកដូណាល់ត្រាំអះអាងថាវាអើយថានឹងត្រូវតែព្យាយាមធ្វើហើយឥឡូវនេះបរាជ័យដោយសារតែសុំបាទលុយពីរដ្ឋសភាមិនអនុម័តបាទប្រហែលជា5,000,000,000បាទអញ្ចឹងច្រើនមែនទេបាទក្នុងរបាំងហ្នឹងយើងឃើញរដ្ឋច្រើនដែលជាប់ព្រំប្រទល់បាទជាមួយនឹងមេស៊ីកូគឺមានកាលីហ្វ័រញ៉ាមានអារីโซណាមានញូមេស៊ីកូមានតិចសាសបាទដែលឡែកខាងភាគីមេស៊ីកូរដ្ឋដែលជាប់ព្រំប្រទល់ជាមួយអាមេរិកអាហ្នឹងគឺមានរដ្ឋដូចជាបាចាកាលីហ្វ័រញ៉ាគេដាក់ឈ្មោះស្តីងអាមេរិកដែរបាទហើយមានโซណូរ៉ាបាទមានឈីហូហัวមានខៅហ៊ុយឡាមាន Nuvo Leon មាន Tamu Lutipa បាទដែលជាភាគីខាងមីសកូបាទបាទអញ្ចឹងយើងសង្កេតមើលឃើញថាទាំងអស់ហ្នឹងដែលធ្វើឲ្យបាទលោកដូណាល់ត្រាំលោកមើលឃើញថាវាអាចជាច្រកដែលចេញចូលដោយខុសច្បាប់ពីសំណាក់ទាំងអស់នោះបាទគាត់ដែលយើងសង្កេតមើលទីតាំងកំពង់ផែនៅទីនោះប្រហែលជា330ទីតាំងក្នុងប្រវែងដី3145គីឡូម៉ែត្របាទហើយគាត់តំបន់ដែលឆ្លងកាត់ច្រកខែច្រកដែលឆ្លងកាត់ពិសេសមានរហូតដល់ទៅ48ច្រកបាទខ្មែរយើងថាច្រករបៀងច្រកសំខាន់ខ្លាំងបាទអញ្ចឹងតន្ត្រីប្រជុំជួននៅអាមេរិកដែលតាមបណ្ដោយព្រំប្រទល់ជាមួយមីសកូមានប្រហែលជា23ទីប្រជុំជួនដែលឡៃមីសកូមាន39ទីប្រជុំជួននៅទីរាប់មើលបាទអញ្ចឹងយើងឃើញថាវានៅវែងឆ្ងាយដំណើររឿងនេះបន្តទៀតបាទលោកត្រឹបដាស់មានអ្វីដោយសារតែត្រឡប់មកចង់ការលើកឡើងមិញលោកសុភ័ព្ទបានលើកដែរតាកតោនឹងអ្វីដែលកំពុងតែប្រឆាំងគ្នាខ្ទាស់គ្នានេះយើងថាទីមួយយើងអាចនិយាយបានថាដោយសារតែប្រព័ន្ធរបស់គេគឺប្រព័ន្ធជាតបតៃចាក់គ្រឹះរឹងមាំមែនទែនមានន័យថាសភានីតិប្រតិបត្តិនីតិបញ្ញត្តិនឹងហើយនឹងអំណាចតឡាការរបស់គេនឹងដាច់ដោយឡែកគ្នាមែនទែនគឺប្រព័ន្ធគេនឹងច្បាស់លាស់គឺ check and balance តែម្ដងគឺស្មើភាពគ្នាគឺថាកម្លាំងខ្លាំងអត់មានណាគប់កូនណាបានទេអញ្ចឹងគឺមានភាពប្រជាតបតៃគេច្បាស់លាស់ហើយរឿងដែលសំខាន់ការបិទរដ្ឋាភិបាលនេះមានការខ្ញុំហ៊ានតាមមើលការមើលឃើញរបស់អ្នកវិភាគវិញគេគិតថាបើសិនជាបិទរឿងបិទរដ្ឋាភិបាលបើកើតឡើងចំពោះប្រទេសដទៃប្រកាសជាចលាចលពេញនឹងប៉ុន្តែនៅអាមេរិកអត់អីហេតុអីបានជាមិនអីពីព្រោះអញ្ចឹងប្រព័ន្ធអាមេរិកយើងឃើញប៉ះពាល់តែខាងកម្មកលសហព័ន្ធវាមានបុគ្គលិកសហព័ន្ធហើយនឹងបុគ្គលិកនៅតាម state នីមួយរដ្ឋនីមួយៗអញ្ចឹងនៅតាមរដ្ឋរបស់គេនឹងគេមានខ្ទង់ថវិកាសម្រាប់ចំណាយរបស់គេរៀងៗខ្លួនហ្នឹងអញ្ចឹងវាប៉ះពាល់ហ្នឹងបាទឯករាជ្យបាទឯករាជ្យរៀងៗខ្លួនអញ្ចឹងប៉ះពាល់តែបុគ្គលិកដែលជាសហព័ន្ធហ្នឹងជាង800,000នាក់ហើយអាហ្នឹងហើយបុគ្គលិកសាររដ្ឋអាមេរិកគឺច្រើនណាស់បុគ្គលិករដ្ឋអីហ្នឹងប៉ុន្តែវាប៉ះពាល់ដល់ life stream ធានានឹងទៅជាបញ្ហាមួយដែលវាមិនត្រូវជាខ្លាំងបើសិនជាហេតុការបែបហ្នឹងកើតឡើងចំពោះប្រទេសដទៃខ្ញុំគិតថាចលាចលពីហ្នឹងប៉ុន្តែនៅអាមេរិកដោយសារវាចាក់គ្រូជីវិតតៃវាតាំងពីក្រមដល់លើអញ្ចឹងវាមានស្វ័យភាពវាគឺច្បាស់លាស់មែនតើហើយខ្ញុំក៏ចង់ជំរាបបងប្អូនដែរដោយសារតែមានការគេជជែកគ្នាអំពីការសម្រេចចិត្តរបស់ប្រជាធិបតេយ្យបកប្រជាធិបតេយ្យហើយនឹងបកសាធារណរដ្ឋហ្នឹងលោកដូណាល់ត្រាំក៏នៅតែជំហរគាត់ចង់សាងព្រំដែនរបស់ព្រំដែនដោយសារតែគាត់បានឃោសនាបានស្រុកឆ្នោតច្រើនដោយសាររឿងហ្នឹងតែខាងបកប្រជាធិបតេយ្យនោះក៏គេមានគោដៅគេដែរបកប្រជាធិបតេយ្យដោយសារតែទើបតែថ្មីនេះបោះឆ្នោតក្រោយនេះបោះឆ្នោតសភាបកប្រជាធិបតេយ្យបានសម្លេងច្រើនបានសមាជិកច្រើនហើយគ្រប់គ្រងសភាគ្រប់គ្រងសភាដូច្នេះហើយអ្នកដែលបោះឆ្នោតដោយបកប្រជាធិបតេយ្យនឹងសិតតែចង់ប្រឆាំងនឹងការសម្ដែងរបស់ដូណាល់ត្រាំប្រឆាំងនឹងការសម្ដែងរបស់ដូណាល់ត្រាំគឺដូណាល់ត្រាំចង់សាងព្រំដែនហ្នឹងអញ្ចឹងហើយចង់មិនចង់បកប្រជាធិបតេយ្យត្រូវតែការពារនៅវិជារដ្ឋដែលបោះខ្លួនដែរបាទយើងឃើញរឿងនេះល្អមើលមួយយ៉ាងចេះលោកត្រិតល្អមើលត្រង់ថាខាងរដ្ឋាភិបាលគឺសេតវិមានគឺខាងសាធារណរដ្ឋបាទបាទហើយដល់ឡែកខាងរដ្ឋសភាម្ដងរៀនណាខាងប្រជាធិបតេយ្យដល់ឡែកខាងព្រឹទ្ធសភានោះសំលេងភាគច្រើនសាធារណរដ្ឋវិញឃើញដល់ពេលអញ្ចឹងហាក់ដូចជាចងក្រៀកល្អមែនទែនមកចងក្រៀកចេះគេរៀបបានប្រសើរមែនទែនរឿងនេះល្អមែនទែនហើយវាជាបទពិសោធន៍មួយមានការលើកឡើងថានេះបទពិសោធន៍មួយដែលធំណាស់ដែលមានរៀនសម្រាប់សុខអាមេរិកដែលត្រូវតែរៀនសូត្រពីបញ្ហានេះហើយវាទេខ្ទាស់ហើយយើងនៅឃើញហើយលោកសំភ័សលោកដូណាល់ត្រាំនៅតែជជែកហាងអញ្ចឹងគាត់នៅតែចំប្រកាន់គួរចំហគាត់ច្បាស់អញ្ចឹងប៉ុន្តែប្រជាប្រិយធ្លាក់ច្រើនណាស់ធ្លាក់ច្រើនច្រើនលោកទ្រឹតចាប់អរំមកនៅពេលដែលគេធ្វើការតវ៉ានៅរដ្ឋមួយនោះកាលពីប្រហែលថ្ងៃគេលើកចានបាទមានន័យថាលើសំខាន់កាពះមកដល់ហើយមានការលើកឡើងនៅលោកសំភ័សនិយាយដល់រឿងនេះខ្ញុំនឹកឃើញរឿងលោកស្រី Nancy Pelosi នឹងក៏គាត់លើកឡើងដែរគាត់ថាតើដូណាល់ត្រាំនឹងគិតរឿងសាងព្រំដែនអីរបងព្រំដែនឬក៏គិតកាពះណែនេះនេះតែអត់លុយអត់លុយខ្លាំងទៅដោះគោក៏បាទព្រោះថ្ងៃ29ព្រោះឥឡូវយើងថ្ងៃ25បាំងតែ4ថ្ងៃទេត្រូវឡើងថ្លែងអាកិច្ចការប្រទេសប៉ុន្តែហេសុយអាច
ប្រជាជាតិហ្នឹងហើយម្សិលមួយថ្ងៃនេះខាងរដ្ឋមន្ត្រីខាងពាណិជ្ជកម្មរបស់អាមេរិកថាឲ្យខ្ចីលុយធនាគារសិនទេហើយមានជជែកគ្នាឲ្យដោះស្រាយសិនបាទរឿងច្រើនមែនទេលោកនាយកទីមេត្រីបាទប្រិមត្តទូទស្សនិកជនជាទីគោរពសាភិវលាកំណត់ត្រឹមប៉ុណ្ណេះបាទយើងខ្ញុំទាំងអស់គ្នាបាទសូមអរគុណសូមលំអរកាយគោរពលា